ចាសសួស្តីមិត្តភក្តិក្នុង Facebook ទាំងអស់គ្នាគុំច្រឡំថាខ្មោចអីហ្នឹងហើយក៏មិនគ្រូទាយមិនគ្រូចូលគ្រូអីដែរចាថ្ងៃនេះគឺមកចង់និយាយថាវាសល់ចំហាយពីឃ្លីបមុនហ៎ពេលទៅកុំឲ្យខាតពីថតឃ្លីបមួយទៀតទៅហើយតើតើជាមួយនឹងអត្ថប្រយោជន៍ព្រោះថាបើថតថ្មីតែក្រុមហ៊ុនហ្នឹង all free line ទៅតែនាំចូលមកគឺនេះទីមួយគឺមាន power bank ចា power bank នេះគឺជា Mac Mi បងប្អូនខ្លះហើយវាស្គាល់ជាមួយនឹង Power Bank Mac ហ្នឹងហើយព្រោះថា Mac ហ្នឹងគឺ Power Bank របស់ល្អល្អហើយមានគុណភាពល្អទៀតអញ្ចឹងឥឡូវនេះក្រុមហ៊ុន Offline របស់យើងក៏បាននាំចូលដែរហើយលក់ទូថ្លៃជាងនៅខាងក្រៅទៀតហើយតម្លៃវាគឺ $11.99 ចំពោះ Power Bank ដែលមានថាមពល5400ហើយចំពោះ Power Bank ដែលមានថាមពលរហូតដល់14000គឺតម្លៃតែ17.99 តែប៉ុណ្ណោះហើយមួយទៀតការពិភាក្សាមុនខ្ញុំបានបង្ហាញជូនពី tablet ដែលអាចប្រចាំ slide បានគឺថាមានការចាប់អរំពីបងប្អូនទាំងអស់គ្នាឲ្យគាត់បានសួរអំពីតម្លៃក៏ដូចជាគាត់ចង់តាក់ទងទិញហើយបងប្អូនខ្លះគាត់បានសំណួរគាត់ថាចឹង clip មុនខ្ញុំបង្ហាញជូនតិចពេកអញ្ចឹងទៅគាត់មើលអត់សូវច្បាស់ទេអញ្ចឹងនេះខ្ញុំសូមបង្ហាញជូននេះគឺជារូបរាងខាងជំហៀងខាងនេះនេះជំហៀងមួយទៀតណាហើយនេះគឺជាក្បាលរបស់វាហើយជានេះគឺនេះគឺជាគូតរបស់វាយំទៅគឺវាមានមុខងារពិសេសពិសេសជាច្រើនយើងអាចមើលទូរទស្សន៍ដោយប្រើ Wi-Fi ឬដូចជាអាចទំនាក់ទំនងខលទៅវិញទៅមកអញ្ចឹងទៅតាមត្រង់តែប៉ុណ្ណោះមានរូបរាងស្អាតហើយតម្លៃក៏ធូរថ្លៃដែរហើយលក្ខណៈពិសេសមួយទៀតគឺវាអាចបិទការ slide បានឥឡូវយើងពីហោះយើងបិទភ្លើងទៅព្រោះថាតាប៉ិតទៅបីអត់បិទភ្លើងក៏មើលឃើញច្បាស់ដែរតែវាមើលអត់សូវឃើញច្បាស់ទៅពេលយើងបិទភ្លើងទេព្រោះថាពេលបិទភ្លើងទៅវាឃើញល្ងិតយើងមើលកុនអញ្ចឹងចាំទីបិទភ្លើងនេះណែឃើញច្បាស់ទេបងប្អូនទាំងអស់គ្នាហើយយើងមានប៊ូតុងនឹងចំហៀងនេះដើម្បីសេរីពីច្បាស់ទៅលើពីលើទៅច្បាស់នេះពីថាដូចយើងមើលកុំអញ្ចឹងចាដើម្បីយើងដាក់វិញឆ្ងាយនោះឃើញច្បាស់ឃើញឃើញធំចាចារហូតនេះនេះដើម្បីយើងដាក់ចិត្តនឹងទៅឃើញទូនេះឲ្យទៅច្បាស់ទៀតយើងទៅមានអារម្មណ៍ថាយើងពុំមើលកុំហងកុំអញ្ចឹងគ្លីបហ្មងខោថាយើងមើលកុនក្នុងរោងកុននេះចឹងយើងញ៉ាំខបខនញ៉ាំកូកាតែយើងមើលប៉ុណ្ណឹងទេយើងចង់ញ៉ាំបាយកកបានដែរតែចិត្តយើងហ៎ស្រួលដែរគេថាល្អល្អបង្ហាញជូនតិចតិចបានដែរដើម្បីបងប្អូនទាំងអស់គ្នាគាត់ចាប់អរំទៅគាត់ចង់ដឹងយើងអាចទិញយកទៅប្រើប្រាស់បានម្ដងនេះទោះបីយើងអត់បើកភ្លើងវានៅតែឃើញដែរនិយាយថាវាសើចច្បាស់ពីពេលដែលយើងបិទភ្លើងអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចាប់អរំទៅតាក់ទងមកកាន់ក្រុមហ៊ុន Offline របស់យើងហើយយើងមានភ្នាក់ងារដឹកជញ្ជូនទៅដល់ផ្ទះដល់កន្លែងណាបានដែរយើងដឹកជញ្ជូនទៅទាំងអស់នៅក្នុងរាជធានីភ្នំពេញអ្នកដល់តាមលេខទូរស័ព្ទរបស់ក្រុមហ៊ុនគឺចំនួនមុខប្រព័ន្ធទី1គឺ0778424031និងខ្សែទី2 0706266677ខ្សែទី3គឺ0978959777និង0774385000ចា៎មើលចាររហូតនេះមានជាប់មាត់ហ្មងណាអញ្ចឹងប្រភេទបើសិនជាអ្នកទាំងអស់គ្នាចាប់អរអាចទៅមកកាន់ប្រព័ន្ធអស់ពីដៃរបស់យើងតាមរយៈលេខទូរស័ព្ទបួនប្រព័ន្ធដែលខ្ញុំបានជម្រាបជូនអំបញ្ញមិញខលខំហ្នឹងយើងមានសេវាកម្មទឹកជូនដល់ទីកន្លែងទៀតផងអញ្ចឹងប្រភេទជាមួយនឹងប្រព័ន្ធអស់ពីដៃមានតំណែងផ្សេងផ្សេងទៀតដូចជាអង្គផលិតផលប្រើប្រាស់ផ្សេងផ្សេងក្នុងផ្ទះបាយព្រោះប្រអប់ក៏ដូចជាភេសជ្ជៈគ្រប់ប្រភេទតែម្ដងហើយយំទឹកក៏ដូចគ្នាហ្មងដឹកដល់ផ្ទះសេវាកម្មនេះគឺអូយអត់ច្រាស់ក៏ចាត់ហ្មងអូខេចុះក្រោយខ្ញុំនិយាយថាឆ្លាញ់ភ័ក្រទាំងអស់គ្នា